ហើយអ្នកទាំងអស់គ្នាជួបខ្ញុំបាទទេនេះនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នាជួបខ្ញុំបាទទេនេះនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នាជួបខ្ញុំបាទទេនេះនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នាជួបខ្ញុំបាទទេនេះនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នាជួបខ្ញុំបាទទេនេះនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នាជួបខ្ញុំបាទទេនេះនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នាជួបខ្ញុំបាទទេនេះនៅក្នុងវីដេអូនេះអ្នកទាំងអ
ចំពោះតុកមួយនេះវិញអលងអ្នកអាចកំងបានចង់ដាក់កៅអីបង្អែកក៏បានដាក់កៅអីមួយគល់ក៏បានរីឯតម្លៃវិញក៏ខុសគ្នាទៅតាមនឹងដែរ ចំពោះកៅអីវិញក៏ជាប្រភេទកៅអីឈើធ្នង់មួយគល់មួយគល់ដូចគ្នាចំពោះកៅអីបង្អែកក៏វាជាប្រភេទឈើធ្នង់ដែរសុទ្ធតែប្រភេទធ្នង់ឈាមមាន់តែម្ដងចម្រាញ់និងជម្រើសចុងក្រោយមែនទែនសម្រាប់ដាក់មួយឈុតនេះឲ្យស័ក្តិសមនឹងតម្លៃបែបធម្មជាតិមែនទែនអរលោកអ្នកបើចាប់អារម្មណ៍នៅតុកមួយឈុតនេះអាចធ្វើការទំនាក់ទំនងទៅបងប្រុសផ្ទាល់លេខទូរស័ព្ទរបស់គាត់គឺនៅក្នុងវីដេអូនឹងតែម្ដងចំពោះព័ត៌មានបន្ថែមតាក
ជួយជួយគ្នានៅវីដេអូ